អ្នកដែលគាត់មានបញ្ហាមុខមុនមុខស្នាមមុខអសាឡើងរោលគឺយកម៉ាស់ប្រេងក្បាលល្មៀតនេះទៅប្រើបងប្អូនទាំងគ្នាណាអប់ត្រឹមតែ3 4 5នាទីបងប្អូនលីទឹកចេញចាគឺអត់ប្រើពេលយូរទេចាគឺល្អខ្លាំងមែនតើជាមួយនឹងម៉ាស់មុខរបស់យើងណាហើយសម្រាប់អ្នកដែលគាត់មានបញ្ហាមុខជាំមុខអាចរុយមុខស្ងួតចាអញ្ចឹងគឺបងប្អូនអាចអប់ជាមួយនឹងម៉ាស់មើមយេនចាឬក៏បងប្អូនប្រើទាំងពីរតែម្ដងក៏បានដែរយើងអាចឆ្លាស់ថ្ងៃគ្នាបានណាបងប្អូនណាអញ្ចឹងម៉ាស់របស់យើងគឺជាប្រភេទម៉ាស់ធម្មជាតិតែប្រសិទ្ធភាពនៅខាងក្នុងគឺល្អខ្លាំងមែនតើ ingredient ក៏ដូចជាមានសារធាតុប្រេងជាច្រើននៅក្នុងនឹងអញ្ចឹងគឺល្អសម្រាប់អ្នកដែលគាត់មានបញ្ហាមុខមានបញ្ហាទាំងអស់ហ្នឹងគឺបងប្អូនជ្រើសរើសជាមួយនឹងម៉ាស់ធម្មជាតិនេះគឺអត់ខុសទេហើយមកកំប៉ុងត្រឹមតែ5ដុល្លារបងប្អូនទាំងគ្នាណាទិញ1ថែម1ទិញ10ថែម10បងប្អូនចង់ចូលជាកម្លាំងចិត្តចៃក៏មានដែរណាអ្នកដែលគាត់មានបញ្ហាមុខមុនមុខស្នាមមុខអសាឡើងរោលគឺយកម៉ាស់ប្រេងក្បាលល្មៀតនេះទៅប្រើបងប្អូនទាំងគ្នាណាអប់ត្រឹមតែ3 4 5នាទីបងប្អូនលីទឹកចេញចាគឺអត់ប្រើពេលយូរទេចាគឺល្អខ្លាំងមែនតើជាមួយនឹងម៉ាស់មុខរបស់យើងណាហើយសម្រាប់អ្នកដែលគាត់មានបញ្ហាមុខជាំមុខអាចរុយមុខស្ងួតចាអញ្ចឹងគឺបងប្អូនអាចអប់ជាមួយនឹងម៉ាស់មើមយេនចាឬក៏បងប្អូនប្រើទាំងពីរតែម្ដងក៏បានដែរយើងអាចឆ្លាស់ថ្ងៃគ្នាបានណាបងប្អូនណាអញ្ចឹងម៉ាស់របស់យើងគឺជាប្រភេទម៉ាស់ធម្មជាតិតែប្រសិទ្ធភាពនៅខាងក្នុងគឺល្អខ្លាំងមែនតើ ingredient ក៏ដូចជាមានសារធាតុប្រេងជាច្រើននៅក្នុងនឹងអញ្ចឹងគឺល្អសម្រាប់អ្នកដែលគាត់មានបញ្ហាមុខមានបញ្ហាទាំងអស់ហ្នឹងគឺបងប្អូនជ្រើសរើសជាមួយនឹងម៉ាស់ធម្មជាតិនេះគឺអត់ខុសទេហើយមកកំប៉ុងត្រឹមតែ5ដុល្លារបងប្អូនទាំងគ្នាណាទិញ1ថែម1ទិញ10ថែម10បងប្អូនចង់ចូលជាកម្លាំងចិត្តចៃក៏មានដែរណា។